ថ្ងៃនេះខ្ញុំប្រកាសរណាថ្មភាពប្រគ្រូខូសានរៈមុនីហើយសំណាងហើយមានសំណាងថ្ងៃនេះមានឱកាសបានមកដល់កោះឋានសួគ៌ដើម្បីមើលទេសភាពណាលំហែកាយខ្លះដើម្បីកាត់បន្ថយនៅភាពស្ត្រេសមួយចំនួនក៏ដូចជាទំនេរពីកិច្ចការងារ ពុទ្ធសាសនាក៏ដើរមកទស្សនកិច្ចក៏ដូចជាការសិក្សាអំពីមជ្ឈដ្ឋាននៅជុំវិញខ្លួនយើងនឹងយើងរស់នៅត្រូវចេះធ្វើចិត្តឲ្យសប្បាយយើងរស់នៅក្នុងជីវិតរស់នៅជាប្រកបដីបើយើងសិក្សាឲ្យបានស៊ីជម្រៅទៅតាមធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើង មនុស្សយើងមានធម្មសញ្ញាធម្មសញ្ញាមានន័យថាស្គាល់ហេតុត្រូវខុសស្គាល់ហេតុគួរធ្វើនិងហេតុមិនគួរធ្វើស្គាល់ល្អអាក្រក់ស្គាល់គុណទោសស្គាល់បុណ្យបាបស្គាល់សខ្មៅអីទាំងអស់ហ្នឹងគឺឲ្យឈ្មោះថាមនុស្សមានធម្មសញ្ញាអញ្ចឹងយើងចេះដឹងខុសត្រូវអញ្ចឹងយើងមានបញ្ញាមួយកំណត់ដឹងអំពីសេចក្តីទុក្ខ ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងដឹងអំពីហេតុនាំឲ្យកើតទុក្ខអំពីអ្វីមួយដែលនាំឲ្យយើងមានទុក្ខលំបាកដឹងអំពីហេតុថាយើងធ្វើអញ្ចេះទៅវាធ្វើអាក្រក់ទៅវាមានសេចក្តីទុក្ខលំបាកយើងស្រឡាញ់ខ្លាំងក៏មានសេចក្តីទុក្ខខ្លាំងស្រឡាញ់របស់អ្វីមួយខ្លាំងក៏ទុក្ខខ្លាំងអញ្ចឹងធម៌របស់ព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យយើងដឹងថាហេតុនាំឲ្យកើតទុក្ខកើតមកពីណាកើតមកពីសេចក្តីស្រឡាញ់ កើតមកពីការហួងហែងកើតមកពីការចង់បានគឺនិយាយរួមគឺលោភៈទោសៈមោហៈហ្នឹងជាប្រភពនៃសេចក្តីទុក្ខបើយើងកំណត់ដឹងអំពីសេចក្តីទុក្ខអញ្ចឹងឲ្យដឹងថានឹងហើយជាទុក្ខគាត់ឲ្យកំណត់ដឹងអញ្ចឹងទៅមិនមែនឲ្យយើងដឹងសេចក្តីទុក្ខហើយយើងទៅដេកកើតទុក្ខទៅដេកអោបទុក្ខទេបើយើងមានពេលទំនេរគួរតែឆ្លៀតពេលដើរលំហែកាយខ្លះអញ្ចឹងទៅដើម្បីស្រូបយកខ្យល់បរិសុទ្ធ ណាដើម្បីសុខភាពអាយុរបស់យើងវែងយឺនយូរផងហើយបើមានពេលក៏ឆ្លៀតធ្វើសេចក្តីល្អរវល់យ៉ាងណាក៏ដោយយើងត្រូវកំណត់ដឹងថារវល់ប៉ុណ្ណាក៏ដោយតែសូមកុំភ្លេចរឿងធ្វើអំពើល្អគឺអំពើបុណ្យកន្លែងណាក៏យើងអាចធ្វើអំពើល្អបានដែរណាញាតិញោមកន្លែងណាក៏ដោយណា Good action will come back to you. If you do good action will come back to you. មានន័យថាបើសិនជាយើងធ្វើអំពើល្អទៅណាញាតិញោមសកម្មភាពដែលល្អល្អហ្នឹងនឹងត្រឡប់មកលើយើងវិញព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសុខោបញ្ញាសៈឧច្ចយោការធ្វើល្អជាហេតុនាំមកនៅសេចក្តីសុខអញ្ចឹងយើងកំណត់ដឹងថាធ្វើអំពើល្អវានាំឲ្យយើងបានសុខ យើងនាំគ្នាធ្វើល្អគ្រប់គ្នាទៅកុំទៅចំណែកអ្នកដតីកុំឆ្នានេះអ្នកដតីណាក្នុងការនិយាយស្ដីគឺក្នុងន័យចង់កែលម្អចង់ស្ថាបនាតែគឺកុំក្នុងន័យដើម្បីជន់ពលិចក្តិចត្រួយអីក្នុងន័យអនុគ្រោះយកយល់ដល់គ្នាទៅវិញទៅមកក្នុងនាមយើងជាមនុស្សបុត្រជនសាមញ្ញធម្មតាទាំងអស់គ្មានណាមួយល្អឥតខ្ចោះទេ No one is perfect មានណាមួយល្អឥតខ្ចោះទេតែងតែមានកំហុសវាប្លែកគ្នាត្រង់ថាអ្នកខ្លះខុសតិចអ្នកខ្លះខុសច្រើនជារឿងធម្មតារបស់មនុស្សពុទ្ធជនទូទៅទៅហើយអ្វីដែលសំខាន់ដឹងខុសហើយព្យាយាមកែកំហុសណាលោកសាស្ត្រាចារ្យសម្បូរមន្តារាគាត់លើកឡើងថាព្យាយាមណាកែកំហុសណាឲ្យខាងតែបាន ប៉ុន្តែកុំព្យាយាមចាប់កំហុសដើម្បីជន់ពលិចក្តិចត្រួយព្យាយាមចាប់កំហុសព្យាយាមកែកំហុសឲ្យខាងតែបានប៉ុន្តែកុំព្យាយាមចាប់កំហុសដើម្បីជន់ពលិចក្តិចត្រួយយើងព្យាយាមកែកំហុសចាប់កំហុសណាដើម្បីជៀសវាងនៅអំពើខុសឆ្គងទាំងឡាយទាំងពួងហ្នឹងប៉ុន្តែមិនមែនក្នុងន័យជន់ពលិចក្តិចត្រួយចំណែននឹងទាឈ្នានេះអ្នកដតីទេហ្នឹងណាបើសិនជា យើងសិក្សាបានស៊ីជម្រៅទៅយើងគួរបើកចិត្តបើកបេះដូងឲ្យទូលំទូលាយហើយទទួលយកការពិតគ្រប់បែបយ៉ាងហើយជាពិសេស
កំណត់ដឹងនៅសេចក្តីទុកហើយកុំដេកកោតទុកកុំពិបាកចិត្តខ្លាំងពេកអ្វីៗទាំងអស់នៅលើលោកនេះមិនទៀងទាត់ទេមានជួបមានបែកជារឿងធម្មតាមិនអាចបកែកបានទេណារឿងអីដែលយើងអាចខាត់បានសូម្បីតែអាយុជីវិតរបស់យើងយើងមិនអាចខាត់ឲ្យរស់នៅជាអមតៈរាប់រយនៃឆ្នាំផងសូម្បីតែពិភពលោកទាំងមូលក៏នៅតែវិនាសព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យថាណាឧបនិយតិលោកោអត្ថវោឧបនិយតិលោកោអត្ថវោនឹងលោកនឹងគឺណាដល់នៅសេចក្តីវិនាសអ្វីទាំងអស់ដែលកើតឡើងលើសកលពិភពលោកនឹងតែទៅវិនាសទៅវិញជារឿងធម្មតាជាច្បាប់ធម្មជាតិមិនអាចបកកាយបានមានន័យថាមានកើតមានស្លាប់មានជួបមានព្រាត់ណាមិនថាឡើយតែជីវិតយើងឯងសូម្បីតែពិភពផែនដីទាំងមូលនឹងក៏ត្រូវតែវិនាសទៅដោយកំណត់កាលដូចជាភ្លើងឆេះកាលភ្លើងឆេះកាប់ហ្នឹងទៅមានអីថិតថេរញាតិញោមអត់មានទេអ្វីដែលសំខាន់អ្វីដែលមិនចេះសាបសូន្យនោះគឺមានតែអំពើល្អនិងទឹកចិត្តល្អទឹកចិត្តមេត្តាទឹកចិត្តសប្បុរសសង្គ្រោះអនុគ្រោះជួយសន្តោសដល់អ្នកដទៃណាធ្វើបុណ្យចំពោះសមណៈព្រាហ្មណ៍ស្មោមយាចកអ្នកកំសត់ទុរគតអត់ទីពឹងជាដើមហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបញ្ញាំងចោរេហិទូហរង្គមានតែអំពើល្អមានតែអំពើបុណ្យទេដែលចោលទាំងឡាយលួចយកមិនបានទោះបីជាភ្លើងឆេះកាលភ្លើងឆេះកាប់បុណ្យកុសលដែលយើងធ្វើនឹងអត់បាត់ទៅណាទេណាញាតិញោមណាបុណ្យណាបញ្ញាំងចោរេហិទុហរង្គនឹងបុណ្យគឺចោលទាំងឡាយលួចយកមិនបានភ្លើងក៏មិនអាចឆេះទឹកក៏មិនអាចលិចណាញាតិញោមណាសយ៉ាងមិតតាំងកតានិបញ្ញានិសម្បរាយិកំបុននឹងឯងតែងជាទីពឹងជាមិត្តស្និទ្ធស្នាលជាស្ពានជាយានជំនិះជាឆ្លងទៅកាន់បរលោកខាងនាយបញ្ញានិបរលោកកាសមੰងបតតថាហន្តិបាណិណងបុននឹងឯងតែងជាទីពឹងរបស់សត្វទាំងឡាយទៅកាន់បរលោកខាងនាយណាពឹងប្រពួនកូនញាតមិត្តភូមិផងរបងចិត្តគ្នាឬក៏ពឹងអាងទៅលើណាពឹងនឹងមានន័យថាអាងទៅលើខ្លួនមានអំណាចមានយសសក្តិណៈទុននទីអាងទៅលើទ្រព្យសម្បត្តិមាសប្រាក់កែវកងពីទូសូរកាន់ដីស្រែច្បារដំណាំមានប្រាក់ដុល្លារមានមាសមានពេជ្រចាយមិនអស់ក៏ដោយការពឹងការអាងទៅលើវត្ថុទាំងនោះមិនមែនជាការពឹងការអាងដល់ប្រសើរនោះទេការពឹងការអាងដល់ប្រសើរនៅក្នុងទីនេះមានតែពឹងចំពោះគុណបរតនៈត្រៃទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងថាអីទាំងពុទ្ធំរតនំបណៃតាំងរតនៈឯណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងណារតនៈទាំងអស់នោះពុំស្មើនឹងពុទ្ធរតនៈឡើយអញ្ចឹងការពឹងទាំងអស់នៅលើលោកនឹងមានច្រើនបែបច្រើនយ៉ាងណាណាពឹងទៅលើព្រះអតិទេពបន់ស្រន់សូមឲ្យអរុករៈទេវតាប្រអិនប្រព្រំណាជួយឲ្យសុខសប្បាយឲ្យរកស៊ីមានបានណាណាអ្នកធ្វើអំពើអាក្រក់ហ្នឹងក៏បន់ឲ្យបានសុខប៉ុន្តែយើងមិនដឹងអំពីប្រភពនៃហេតុនាំឲ្យបានសុខប្រភពនៃហេតុនាំឲ្យបានសុខហ្នឹងគឺការធ្វើអំពើល្អឲ្យបានច្រើនអាហ្នឹងហេតុនាំឲ្យបានសុខឯងហើយយើងទៅលួចឆក់ប្លន់កັບកេងប្រវាញ់ទ្រព្យសម្បត្តិអ្នកដតីរឹបអូសយកទ្រព្យសម្បត្តិរបស់អ្នកដតីយកណារំលោភបំពានយកដីធ្លីផ្ទះសម្បែងអ្នកដតីអ្នករកស៊ីខ្លះមានគំនិតទុច្ចរិតណារំលោភទំនុកចិត្តអ្នកដតីឬក៏កេងប្រវាញ់ឆោបោកទ្រព្យសម្បត្តិអ្នកដតីហើយចង់បានសេចក្តីសុខវាអត់ចម្រើនទេអាទ្រព្យសម្បត្តិដែលយើងបានមកអំពីការលួចឆក់ប្លន់កັບកេងប្រវាញ់រឹបអូសយកណាទ្រព្យសម្បត្តិរបស់អ្នកដតីនឹងនៅថ្ងៃណាមួយគួងតែវិនិច្ឆ័យអន្តរាយទៅវិញដោយប្រការណាមួយណាមិនយូរទេក្នុងពេលបច្ចុប្បន្ននឹងឃើញជាក់ច្បាស់អញ្ចឹងអាហើយពេលអស់អាយុជីវិតទៅនឹងនឹងមានបាបកម្មច្រើនទៅតទៅទៀតដោយចិត្តអាក្រក់ដែលលួចឆក់ប្លន់កັບកេងប្រវាញ់ទ្រព្យសម្បត្តិអ្នកដតីហ្នឹងណាគ្មានអ្នកណាមួយងាប់ទៅទូលផានដីយកទៅតាមទេណាសូម្បីតែមាសប្រាក់កាក់ម៉ាសេនគេដាក់ចូលក្នុងមាត់ហ្នឹងយកទៅវិញមិនបានផងអញ្ចឹងណារៀនលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ឲ្យជាទៀនមើលឃើញគុណតម្លៃនៃសេចក្តីល្អរបស់អ្នកដតីខ្លះផងទៅមនុស្សមានចំណុចល្អរៀងខ្លួនណាអញ្ចឹងយើងត្រូវមើលឃើញចំណុចល្អរបស់គេផងនរណាក៏មានចំណុចល្អដែរក៏មានគុណសម្បត្តិនិងគុណវិបត្តិដែរអាមាភិបតែងតែលើកឡើងរឿយៗថាផ្លែគ្នាត្រង់ថាអ្នកខ្លះមានគុណសម្បត្តិច្រើនមានន័យថាមានសេចក្តីល្អច្រើនអ្នកខ្លះមានគុណវិបត្តិតិចមានសេចក្តីអាក្រក់តិច
មនុស្សល្អគេចូលចិត្តធ្វើល្អច្រើនចំណែកមនុស្សអាក្រក់មិនចូលចិត្តធ្វើល្អទេតែចូលចិត្តធ្វើអំពើអាក្រក់ច្រើនជារួមចង់បានសុខគិតល្អនិយាយល្អគ្រប់ពេលវេលាផ្សាយមេត្តាធម៌ណាគឺចិត្តស្រឡាញ់មហាធម៌កន្ធីក៏តែងតែលើកឡើងថា where is love there is life ណាញាតិThere is life where is love កន្លែងណាមានជីវិតកន្លែងនោះត្រូវមានមេត្តាគឺសេចក្តីស្រឡាញ់ចេះអនុគ្រោះសន្តោសប្រោះប្រានដល់គ្នានឹងគ្នាទៅវិញទៅមកដោយមេត្តាចិត្តណាដោយសេចក្តីស្រឡាញ់ទូទៅទាំងអស់កុំប្រកាន់កុំរើសអើងណារឿងបាក់ពួកនិយមអីអ្នកខ្លះអ្នកនោះមិនមែនបាក់អញមិនមែនពួកអញមិនមែនញាតិអញអត់សមាគមអត់សែបគប់អត់រាប់អានចឹងទេត្រូវជាយាមចេះធ្វើចិត្តបើកចិត្តបើកបេះដូងឲ្យទូលាយរក្សាជំហររបស់ខ្លួនជាពិសេសប្រកាន់ភ្ជាប់នៅភាពសច្ចៈមនុស្សទាំងអស់នៅលើពិភពលោកចូលចិត្តនិយាយភាពស្មោះត្រង់ប៉ុន្តែខ្វះការអនុវត្តធ្វើខ្លួនឯងជាមនុស្សស្មោះត្រង់ណាខ្វះការអនុវត្តនៅទ្រឹស្ដីដែលថាប្រកាន់នៅពាក្យពិតចេះតែនិយាយថាចូលចិត្តភាពស្មោះត្រង់មិនចង់ឲ្យគេកុហកយើងប៉ុន្តែខ្លួនឯងប្រកែកុហកអ្នកដទៃបើមិនចង់ឲ្យគេកុហកយើងយើងកុំកុហកអ្នកដទៃបើមិនចង់ឲ្យគេបោកប្រាស់យើងយើងកុំបោកប្រាស់អ្នកដទៃអាហ្នឹងយើងបានសុខហើយណាអញ្ចឹងជារួមមកយើងរស់នៅនឹងត្រូវចេះធ្វើខ្លួនឲ្យសប្បាយសប្បាយកុំឲ្យពិបាកចិត្តច្រើនពេកញោមអើយជាពិសេសញាតិញោមចាស់ចាស់នឹងកុំគិតច្រើនពេកណាគិតគូររឿងអំពើល្អអំពើបុណ្យទៅស្លាប់ទៅនឹងបើយើងមិនបានធ្វើបុណ្យធ្វើទានអីគ្មានអ្នកណាគេជួយយើងបានទេកុំពឹងកូនចៅចាំគេធ្វើបុណ្យជូនយើងនឹងកូនណាប្រកបដោយធម៌គេធ្វើបុណ្យជូនញោមទៅកូនណាមិនប្រកបដោយធម៌ញោមស្លាប់ទៅសល់មាសពេជ្រទ្រព្យសម្បត្តិកែវកងដីស្រីដីថ្លាដីធ្លីផ្ទះសំបាយនឹងគេយកទៅចាយវាយអស់មិនបានធ្វើបុណ្យជូនញោមទៀតក៏មានដែរអញ្ចឹងបើយើងបានធ្វើបុណ្យទុកហើយក្នុងពេលបច្ចុប្បន្នក្នុងពេលដែលយើងមានជីវិតរស់នៅពេលស្លាប់ទៅណាអស់អាយុជីវិតដាច់ខ្យល់មកទៅណាមនុស្សដែលធ្វើអំពើល្អអំពើបុណ្យសន្សំនៅបុណ្យសន្សំនៅសេចក្តីល្អទុកច្រើនក្នុងពេលដែលខ្លួនមានជីវិតរស់នៅដែលបានធ្វើបុណ្យទុកហ្នឹងតែងទៅកើតជាមនុស្សឬក៏ទៅកើតនៅក្នុងជាទេវតាឋានមនុស្សឬក៏ឋានទេវតាគេទទួលឬក៏គេដាក់តែមនុស្សណាដែលចេះធ្វើបុណ្យធ្វើទានគេដាក់តែមនុស្សល្អមនុស្សសប្បុរសមនុស្សមានសីលទេហើយបើយើងមិនធ្វើទានមិនធ្វើសីលមិនមានចិត្តមេត្តាអានឹងប្រកាសទៅទៅអបាយភូមិមាននរកប្រែតអសុរកាយតិរិឆានហើយអញ្ចឹងកុំរំពឹងទៅលើអ្នកដទៃពេកត្រូវចេះទីពឹងខ្លួនឯងព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតែសំដែងប្រាប់រឿយៗថាអត្តាហេអត្តណោនាថោខ្លួនជាទីពឹងនៃខ្លួនណាញាតិញោមអត្តាហេអត្តណោនាថោកោហេនាថោបារោសិយានឹងខ្លួនជាទីពឹងនៃខ្លួនអ្នកដទៃមិនមែនជាទីពឹងរបស់ខ្លួនដល់ប្រសើរឡើយខ្លួនជាទីពឹងនៃខ្លួនក្នុងទីនេះមិនមែនថាយើងមិនអោយទៅរាប់រកមិនអោយសមាគមជាមួយអ្នកដទៃទេខ្លួនទីពឹងខ្លួនក្នុងទីនេះគឺទីពឹងនៅលើអំពើល្អគឺអំពើបុណ្យណែអោយអោយពឹងលើបុណ្យកុសលនេះមិនមែនមានន័យថាមិនអោយពឹងអ្នកដទៃទេរឿងទំនាក់ទំនងនៅលើពិភពលោកនឹងសំខាន់ណាស់ណាញាតិញោមការទំនាក់ទំនងនឹង communicate ណាសង្ឃលេថា communication ការទំនាក់ទំនងនឹងសំខាន់ណាស់នៅលើពិភពលោកណាញាតិញោមអញ្ចឹងគឺត្រូវមានទំនាក់ទំនងគ្នាទៅវិញទៅមកនឹងជារឿងធម្មតាទេចាចេះជួយគ្នាទៅវិញទៅមកយើងជួយគេគេជួយយើងនឹងណារឿងនឹងវាតែងតែមានជាធម្មតាទៅហើយនៅលើសកលពិភពលោកយើងនឹងតែអ្វីដែលសំខាន់យើងត្រូវចេះពឹងខ្លួនឯងគឺរកទីពឹងសម្រាប់ខ្លួនឯងគឺបុណ្យកុសលនឹងជាទីពឹងកុំពឹងអ្នកដទៃខ្លាំងពេកកុំស្រឡាញ់អ្នកដទៃខ្លាំងពេកកុំផ្ញើបេះដូងលើអណ្ដាតអ្នកដទៃកុំផ្ញើបេះដូងលើបបោមាត់អ្នកដទៃកុំផ្ញើសេចក្តីសុខលើអណ្ដាតលើបបោមាត់លើបេះដូងអ្នកដទៃយើងត្រូវចេះធ្វើខ្លួនឯងឲ្យខ្លាំងឲ្យមានសមត្ថភាពមានចំណេះដឹងមានក្រមសីលធម៌ត្រឹមត្រូវត្រូវចេះរកសេចក្តីសុខឲ្យខ្លួនឯងកុំផ្ញើសេចក្តីសុខទៅនឹងអ្នកដទៃមនុស្សឆ្លាតគេយកណាអណ្ដាតទុកក្នុងបេះដូងតែមនុស្សល្ងងយកបេះដូងទៅទុកនៅលើអណ្ដាតគឺការនិយាយស្ដីអីមិនសូវគិតទេចង់ឲ្យអ្នកដទៃឈឺចាប់ប៉ុណ្ណាក៏ដោយចង់ឲ្យអ្នកដទៃវេទនាប៉ុណ្ណាក៏ដោយតែយើងជាមនុស្សត្រូវចេះគិតណាត្រូវមានបញ្ញាយល់ត្រូវជាសមាទិដ្ឋិអ្នកណាធ្វើល្អដាក់យើងយើងធ្វើល្អដាក់គេវិញទៅអ្នកណាធ្វើអាក្រក់ដាក់យើង
dương mến tư thua trọt tư quay tư top tư toát thẻ kê đi. Ở quay đây xâm khán cứ thua chật ôi xinh yếm ôi xinh ngọc. Nó nhận dụng công biến công đông công cuốn hơi nơi chẳng ai tức bàn sọc mà phiếp lược lãng chân. Nâng thằng ngày nâng mình bình năng.